ជំរាបសួរអ្នកគ្រូខ្ញុំអានភូមិរងរឿងមេរៀនទី63ភូមិរងរឿងអំណានភូមិខ្ញុំស្ថិតនៅតំបន់ជនបទតែសម្បូរសប្បាយភូមិខ្ញុំមានវាលស្រែធំល្វឹងល្វើយផ្លូវថ្នល់ស្អាតមានសាលារៀនមន្ទីរពេទ្យនិងវត្តអាពួកគេធ្វើស្រែចម្ការបានផលល្អជារៀងរាល់ឆ្នាំប្រជាជនភាគច្រើនមានជីវភាពសមរម្យនៅតាមគេហដ្ឋាននីមួយៗសុទ្ធតែមានបង្គន់អនាម័យពួកគេចេះសាមគ្គីគ្នាស្រឡាញ់គ្នានិងជួយធ្វើគ្នាហើយរស់ដោយសុខសាន្តចំណែកក្មេងៗបានចូលរៀនកប់គ្នាខ្ញុំស្រឡាញ់ភូមិខ្ញុំណាស់ហេតុដូច្នេះហើយបានជាភូមិខ្ញុំមានឈ្មោះថាភូមិរងរឿងជំរាបលាអ្នកគ្រូ។